តុលាការធម្មនុញ្ញថៃក៏បានបើកសវនកម្មលើសំណុំរឿងដូដំណែងនាយករដ្ឋមន្ត្រីនិងរំលីបាក់ឈ្មោះទាំងមុខនៅសប្តាហ៍ក្រោយស្រាស្រទុនជួបជុំបានយូរតុលាការធម្មនុញ្ញរបស់ប្រទេសថៃបាននិយាយនៅថ្ងៃពុធទី12ខែមិថុនានេះថាខ្លួននឹងបើកសវនកម្មលើសំណុំរឿងធំធំមួយចំនួនរួមមានទាំងករណីដែលអាចឈានទៅដល់ការដូដំណែងនាយករដ្ឋមន្ត្រីលោកស្រីថាថាវិសិនផងដែរនាថ្ងៃទី18ខែមិថុនាសប្តាហ៍ក្រោយនេះនេះបន្តការជាផ្សាយពីសារព័ត៌មានបង្កប់ហុសនៅក្នុងសេចក្តីថ្លែងការណ៍មួយនៅថ្ងៃពុធនេះតុលាការធម្មនុញ្ញថៃបាននិយាយថាខ្លួននៅបើកសវនកម្មលើសំណុំរឿងរបស់លោកស្រីថាបន្ទាប់ពីវាបានកាត់ចែងពីពីបណ្ដឹងរបស់សមាជិកប្រសិទ្ធិដែលត្រូវបានតែងតាំងដោយរបបយោធាចំនួន40នាក់កាលពីខែឧសភាដែលបានចោទប្រកាន់ថានាយករដ្ឋមន្ត្រីអឺរ៉ុបនេះបានបំពានទៅលើច្បាប់រដ្ឋធម្មនុញ្ញចំពោះការតែងតាំងគណៈរដ្ឋមន្ត្រីដែលធ្លាប់មានប្រវត្តិជាប់ពន្ធនាគារនៅក្នុងជួររដ្ឋាភិបាលរបស់លោកជាមួយគ្នានេះតុលាការធម្មនុញ្ញក៏បានជ្រើសរើសយកថ្ងៃទី18ខែមិថុនាដែលត្រូវនៅថ្ងៃអង្គារសប្តាហ៍ក្រោយដើម្បីបើកសវនកម្មលើសំណុំរឿងដែលទទួលបានពីបណ្ដឹងដោយគណៈកម្មាធិការរៀបចំការបោះឆ្នោតដែលកំពុងស្នើឲ្យមានការរំលាយគណៈបច្ចុប្បន្នទៅមុខចោលតែម្ដងកាលពីខែមីនាគណៈកម្មាធិការរៀបចំការបោះឆ្នោតរបស់ប្រទេសថៃបានដាក់អញ្ញត្តិសុំឲ្យតុលាការសម្រេចរំលាយគណៈបច្ចុប្បន្នទៅមុខដោយសារតែបញ្ហានេះមានបំណងធ្វើកំណែតម្រង់លើមាត្រា112នៃក្រមព្រហ្មទណ្ឌដែលជាច្បាប់ប្រមាថព្រះមហាក្សត្រដែលនេះបានបង្ខំពីចេតនាធ្វើឲ្យខូចដល់របបរាជានិយមអាស្រ័យរដ្ឋធម្មនុញ្ញរបស់ថៃជំរាបជូនផងដែរថាគណៈបកឈ្មោះទៅមុខជាបកដែលបានឈ្នះអាសនៈច្រើនជាងគេនៅក្នុងការបោះឆ្នោតសកលកាលពីឆ្នាំមុនប៉ុន្តែទោះជាយ៉ាងណាក៏ដោយពួកគេបានបរាជ័យក្នុងការបង្ការរដ្ឋាភិបាលថ្មីដោយសារតែមានការជំទាស់ពីក្រុមសមាជិករដ្ឋសភានិងប្រសិទ្ធភាពរបស់បកអភិរក្សនិយមស្រាសត្វទុនជួបជុំបានយូរ